កម្ពុជារកបានចំនួន170លានដុល្លារពីការនាំចេញអង្ករនៅ4ខែឆ្នាំ2024នេះកម្ពុជាបាននាំអង្ករចេញជាង248,000តោនក្នុងរយៈពេល4ខែដំបូងនៃឆ្នាំ2024ការនាំចេញនេះធ្វើឲ្យកម្ពុជារកចំណូលសរុបបានចំនួន170លានដុល្លារសហរដ្ឋអាមេរិកនេះបើតាមសហព័ន្ធស្រូវអង្ករកម្ពុជាបានឲ្យដឹងក្នុងសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃពុធទី8ខែឧសភាឆ្នាំ2024សេចក្តីប្រកាសព័ត៌មានដដែលបានឲ្យដឹងថាកម្ពុជាបាននាំចេញអង្ករទៅកាន់ប្រទេសនិងតំបន់សរុបចំនួន60អំឡុងពីខែមករាដល់ខែមេសាក្នុងនោះប្រទេសចិននៅតែជាអ្នកទិញអង្ករកម្ពុជាធំជាងគេជាក់ស្ដែងអង្ករកម្ពុជាចំនួន 67,457 តោនត្រូវបាននាំទៅកាន់ប្រទេសចិនក្នុងរយៈពេល4ខែដដែលដោយទទួលបានប្រាក់ចំណូលសរុបចំនួន 42.3 លានដុល្លារប្រភេទអង្ករដែលកម្ពុជានាំចេញរួមមានអង្ករក្រអូបអង្ករសអង្ករសម្រូបនិងអង្ករសរីរាង្គរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកជំទាវចោមនិមលបាននិយាយកាលពីពេលថ្មីៗនេះថាកម្ពុជាបាននឹងកំពុងស្វែងរកទីផ្សារថ្មីៗសម្រាប់ការនាំចេញអង្កររបស់ខ្លួនជាពិសេសផ្ដោតលើប្រទេសដែលមានកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយកម្ពុជារួមទាំងប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់ហៅកាត់ថា RCEP កិច្ចព្រមព្រៀងនេះត្រូវបានគេស្គាល់ថាជាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីធំមួយក្នុងលោកដែលមានការចូលរួមពីប្រទេសអាស៊ីប៉ាស៊ីហ្វិកចំនួន15រួមទាំងប្រទេសសមាជិកអាស៊ានទាំង10ដូចជាប្រ៊ុយណេកម្ពុជាឥណ្ឌូនេស៊ីឡាវម៉ាឡេស៊ីមីយ៉ាន់ម៉ាហ្វីលីពីនសិង្ហបុរីថៃនិងវៀតណាមនិងដៃគូពាណិជ្ជកម្មចំនួន5របស់ពួកគេគឺចិនជប៉ុនកូរ៉េខាងត្បូងអូស្ត្រាលីនិងនូវែលសេឡង់ FAFA 178វិទ្យាកម្សាន្តល្អបំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងកិច្ចនៃតែមួយត្រឹមតែ $1ប៉ុណ្ណោះកម្សាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃដល់$688អំពើសងវិញប្រចាំថ្ងៃគ្មានដែនកំណត់ 0.5% ទទួលបានបន្ទុកលោរង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងនេះបាជូន FAFA 178ប៉ុណ្ណោះ FAFA 178